โอเคสวัสดีนะทุกคนในนี้ยมนั่งมาหางวิธีสะตอดอลไปมาต่อคนนี้ก็โดยเชียงตู้สามไปจังแต่แต่ในวัยเขาหน่อยก็ได้ดักบางจมูกนั่งสมาร์ทเพย์เบลลิงได้บางไอ้ยังไอ้ติงบางเราหดได้ปลาปลาแต่เขาหมวยนั่งไอ้ตัวเนี่ยปลาปลาចឹងបន្ទាប់ពីអ្នកទាំងគ្នាបាន add account របស់យើងចូលទៅក្នុងទូរស័ព្ទដៃរបស់ភ្ញៀវរួចហើយយើងចូលទៅកាន់ Play Store ហើយរាល់ account Gmail ដែលនៅក្នុងទូរស័ព្ទដៃរបស់គេយើងត្រូវសួរគេ remove ចេញហើយយើង add ចូលក្រោយវិញក៏បានដែរព្រោះ account ទី1គឺវាជា account primary ដែល pay បានអញ្ចឹងយើងបើកជាមួយនឹង Smart Pay Billing នឹងមកអូខេឥឡូវយើងបានបើកវាហើយវាកំពុងតែដំណើរការឥឡូវបើកបានហើយអូខេរួចរាល់អញ្ចឹងយើងបិទមកវិញចូលទៅកាន់ game គឺយើងបើក game Free Fire Arena តែម្ដងអញ្ចឹងបន្ទាប់ពីបើក game ដំណើរការរួចហើយគឺយើងចូលទៅកាន់កន្លែងដែល store ដែលគេលក់ពេជ្រហ្នឹងយើងចូលទៅកាន់ហើយយើងទិញពេជ្រណាមួយដែលយើងអត់ទាន់មានលុយនៅក្នុង Smart Pay នៅក្នុង account ឬក៏កណនីគោលដែលលេខទូរស័ព្ទអ្នកប្រើប្រាស់ឬក៏ភ្ញៀវហ្នឹងដែលអត់ទាន់មានលុយយើងទិញឲ្យច្រើនមកហើយលោកគេមានលុយខ្លះក្នុងហ្នឹងយើងទិញអាចំនួនណាដែលគិតថាគេអត់មានលុយបញ្ចូលក្នុងហ្នឹងបន្ទាប់មកដល់កន្លែងហ្នឹងយើងចុចទិញហើយគេទារ password អញ្ចឹងយើងត្រូវវាយ password ហើយចុចគ្រីសកន្លែង remember កន្លែងចងចាំហ្នឹងដើម្បីឲ្យលើក្រោយគេទិញបានហើយខ្ញុំភ័យថា account យើងវាអាចទិញបានវាអត់បញ្ហាអីលើកលុះត្រាតែគេប្រើប្រាស់ជាមួយនឹង SIM មួយហ្នឹងទើបគេអាចទិញបានអញ្ចឹងលុយគេកាត់នៅក្នុង SIM របស់គេហ្នឹងអូខេឥឡូវយើងទិញបានហើយចាំមើលអឺសំទោសគឺឥឡូវយើង add បញ្ចូលបានហើយអញ្ចឹងយើងបញ្ចូលកាតមួយរៀលទិញមើលតែម្ដងលើក្រោយគឺវាលែងទាជាមួយនឹង password ហ្នឹងទៀតហើយឥឡូវនេះគឺកាត5000ព្រោះថានៅពេលដែលយើងបញ្ចូល1ដុល្លារខាង Smart គេកាត់ 10% អញ្ចឹងគឺ1ដុល្លារអស់1ដុល្លារ10សេនអញ្ចឹងយើងបញ្ចូលកាត5000តើដើម្បីការពារកាត់លើសអញ្ចឹងព្រោះចូលមករៀលក៏ទិញអត់បានដែរលុះត្រាតែយើងមានលុយនៅក្នុងសល់ខ្លះលើសពី10សេនអញ្ចឹងឥឡូវយើងបញ្ចូលកាត5000រួចហើយយើងបើកជាមួយនឹង game ម្ដងទៀតអញ្ចឹងបើកហើយវាកំពុងតែដំណើរការហើយយើងនឹងធ្វើការទិញលុយ1ដុល្លារឲ្យជូនភ្ញៀវរបស់យើងគឺក្មេងៗគាត់មកបញ្ចូលលុយគាត់ដាក់មរៀលលេងដើម្បីយក hero ថ្មីនេះគឺចុះអីចុះសែនអស្គាល់ដែរព្រោះខ្ញុំអត់ដែលលេងបានលេងដែរ Free Fire ហ្នឹងឥឡូវហ្នឹងគឺយើងទិញហើយចាំមើលយើងចាច់មិនបាច់អញ្ចឹងពេលដែលគេយកទូរស័ព្ទទៅផ្ទះគេដាក់លុយគឺគេទិញបានតែម្ដងមិនចាំបាច់មកកន្លែងយើងទៀតទេអានេះគឺយើងសម្រាប់ដាក់ឲ្យភ្ញៀវដែលគាត់ចង់បានអញ្ចឹងគាត់ចង់ដាក់លុយខ្លួនឯងបាច់ឲ្យយើងទិញអូខេឥឡូវនេះគឺបានហើយ1ដុល្លារគឺបាន100 diamond ដែលនៅក្នុងនោះគឺមាន3 diamond ដែលនៅសល់អូខេវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងព្រោះអត់មានអីពិបាកទេហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយហើយកុំភ្លេចចុច Subscribe ដាក់រូបកណ្ដឹងផងបាយបាយអ្នកទាំងអស់គ្នា